បងខ្ញុំប្រៃហើយតាន់តាន់ច្រើនតាន់តាមនេះហើយសច្ចៈរបស់កប់ដីយូរហើយមកខ្ញុំប្រៃហើយតាន់តាន់ច្រើនតាន់តាមនេះហើយសច្ចៈរបស់កប់ដីយូរហើយប្រៃហើយតាន់តាន់ច្រើនតាន់តាមនេះហើយសច្ចៈរបស់កប់ដីយូរហើយថ្មសំរៀងប្រៃហើយតាន់តាន់ច្រើនតាន់តាមនេះហើយសច្ចៈរបស់កប់ដីយូរហើយ